បាទសម្រាប់មួយនេះ Super Red បាទ Hasmon Rose Teal បាទសម្រាប់អ្នកចង់បានអាចធ្វើការកម្មងបានមានលេខគូសម្គាល់2011បាទឬក៏2011បាទឈ្មោលស្អាតមែនតើអរគុណ